ជនកុម្មុយនីសប្រទេសវៀតណាមវិញរងការចាប់ថានៅតែបន្តធ្វើទុកមុខម្នាក់តាមចាប់និងសម្លាប់ព្រះសង្ឃខ្មែរក្រោមប្រជាពលរដ្ឋខ្មែរក្រោមរូបណាដែលហ៊ានចេញមុខតវ៉ាទាមទារយុត្តិធម៌ទាមទារគោរពសិទ្ធិជំនឿសាសនានិងការពារទំនៀមទម្លាប់ប្រពៃណីវប្បធម៌អក្សរសាស្ត្រខ្មែរជាដើម ព្រះសង្ឃខ្មែរក្រោមនិងប្រជាពលរដ្ឋខ្មែរក្រោមអ្នកជំនាញរាប់សែននាក់ស្លាប់យ៉ាងវេទនានៅឯដែនដីកម្ពុជាក្រោមនៅក្នុងកណ្ដាប់ដៃយួនតាំងពីឆ្នាំ1965មកនេះចំណែកគណៈបកប្រជាជនកម្ពុជាគឺយួនកុម្មុយនីសជាអ្នកបង្កើតរីឯហ៊ុនសែនហេងសំរិននិងសខេងជាដើមជាមនុស្សដែលយួនបន្តនឹងការពារនៅពេលដែលបកកណ្ដាលអំណាចនិងហ៊ុនសែនប្រកាស ប្រឆាំងនឹងសហរដ្ឋអាមេរិកដែលជាមហាអំណាចប្រជាធិបតេយ្យហើយបើកជាប្រកាសបង្កើនការគាំទ្រចិនទៅកាន់នឹងយួនហាណូយសួរថាតើហ៊ុនសែននិងគណៈបកប្រជាជនកម្ពុជាកំពុងជួយសង្គ្រោះប្រជារាស្ត្រខ្មែរកំពុងរុញនាវាកម្ពុជាទៅកាន់របបអីពិតប្រាកដនោះចម្លើយខ្លីរាស្ត្រខ្មែរឆ្លើយថារុញទៅកាន់របបផ្ដាច់ការក៏ប៉ុន្តែចម្លើយពុស្ដារត្រូវបានអតីតប្រធានាធិបតីទី31នៃសហរដ្ឋអាមេរិក មើលឃើញនឹងផ្ដល់ទស្សនៈទុកជំនុំអំពីរឿងនេះតែលោកបណ្ឌិតគុតចន្ទលីជាវាគ្មិនកិត្តិយសនៃវិទ្យុសៀមអិនពេលនេះសូមជូនសេចក្តីបំភ្លឺពុស្ដាពេលនេះសូមជូនសេចក្តីបំភ្លឺពុស្ដាបាទដោយសង្កេតឃើញថាស្ថានភាពនយោបាយនៅក្នុងប្រទេសខ្មែរយើងសព្វថ្ងៃនេះវាហាក់ដូចជាមានលក្ខណៈប្រជាការនិយមច្បាស់ឡើងហើយប្រជាពលរដ្ឋខ្មែរបានទទួលការឈឺចាប់ ដោយសារតែការអនុវត្តនយោបាយផ្តាច់ការនិយមនេះប្រជាពលរដ្ឋខ្មែរក៏ដូចជាមនុស្សម្នានៅក្នុងពិភពលោកដទៃទៀតដែរគឺថាតែងប្រាថ្នាចង់បានសិទ្ធិសេរីភាពសុភមង្គលក្នុងការរស់នៅស្របទៅតាមអាជីវកម្មសុចរិតយុត្តិធម៌ក៏ប៉ុន្តែការរស់នៅរបស់ប្រជាពលរដ្ឋតាមលក្ខណៈសុចរិតយុត្តិធម៌នេះអាចប្រព្រឹត្តទៅកើតលុះត្រាតែសង្គមនោះមាន ការគាំទ្រដល់តម្លៃនៃប្រជាប្រដ្ឋទាំងអស់គ្នានៅក្នុងប្រទេសព្រឹត្តិការណ៍ថ្មីៗនេះដែលមានការចាប់ចងប្រធានគណៈបកប្រឆាំងឈ្មោះកឹមសុខាដោយចោទប្រកាន់ថាបានប្រព្រឹត្តអំពើក្បត់ជាតិនោះខ្ញុំដែលជាជនឯករាជ្យខ្ញុំពុំដែលជាសមាជិកគណៈបកប្រឆាំងឬក៏ពុំដែលគាំទ្រគណៈបកប្រឆាំងសង្គ្រោះខ្មែរឬក៏បុគ្គលកឹមសុខាសមរង្ស៊ីទេខ្ញុំមើលឃើញថាអំពើរបស់ រដ្ឋាភិបាលនេះគឺមានលក្ខណៈព្រៃផ្សៃសហាវយងក្នុងជាទីបំផុតហើយការចាប់ចងលោកកឹមសុខានេះគឺថាអនុវត្តឡើងដោយសហាវខុសខើនោះហើយវាខុសនឹងច្បាប់ទម្លាប់ទាំងក្នុងប្រទេសទាំងក្រៅប្រទេសពីព្រោះថានៅក្នុងប្រទេសខ្មែរយើងវាមានអ្វីដែលហៅថាសភាជាតិសភាតំណាងរាស្ត្រសភាតំណាងរាស្ត្រនោះតាមច្បាប់រដ្ឋធម្មនុញ្ញត្រូវម្នាក់ៗមានអភិឯកសិទ្ធិ ការពារទៅដោយច្បាប់រដ្ឋធម្មនុញ្ញដែលគ្មានបុគ្គលណាម្នាក់គ្មានច្បាប់ណាមួយគ្មានកងទ័ពទាហានណាមួយអាចមកចាប់ចងគេបានលុះត្រាតែគេអស់មានឋានៈជាសភាតំណាងរាស្ត្រតាមពិធីដកអភិឯកសិទ្ធិរបស់គេជាមុនសិនម្យ៉ាងទៀតការចាប់ចងទាំងពាក់កណ្ដាលអាត្រិកដូច្នេះគឺថាវាផ្ទុយពីនឹងច្បាប់ធម្មជាតិដោយសហយងក្នុងជាទីបំផុតពីព្រោះថាយោងតាមកិច្ចព្រមព្រៀងឬក៏សេចក្តីប្រកាស មនុស្សធម៌នៅក្នុងពិភពលោកដែលអង្គការសហប្រជាជាតិបានសរសេរកាលពីឆ្នាំ1948នោះប្រមូលរយសាយសិបប្រាំបីនោះគេចែងមកថាបុគ្គលទាំងអស់មនុស្សទាំងអស់នៅក្នុងពិភពលោកក្នុងសង្គមណាក្នុងប្រទេសណាក្នុងទីណាក៏ដោយឋានៈជាអ្វីក៏ដោយគឺជាមនុស្សនៅមានសិទ្ធិសេរីភាពដូចគេឯងទាំងអស់លុះត្រាតែមានការកាត់សេចក្តីនៅក្នុងតឡាការហើយស្វែងរកឃើញថាបុគ្គលនោះមានទោសពីរពិតប្រាកដមែនទើបបុគ្គលនោះខ្លាចទៅជាទណ្ឌិត ឬក៏ជាអ្នកមានទោសបាទខ្ញុំដូច្នេះទេគឺគេត្រូវតែទទួលការគោរពនិងទទួលតម្លៃក្នុងឋានៈគេជាមនុស្សមានសេរីភាពដូចគេដូចឯងដទៃទៀតក៏ប៉ុន្តែការចាត់ចងមេគណៈបកប្រឆាំងកឹមសុខានេះគឺថាគេអនុវត្តផ្ទុយស្រឡះអំពីសេចក្តីប្រកាសមនុស្សធម៌នៅក្នុងសកលលោកតាមច្បាប់អន្តរជាតិមួយនេះហើយក៏ផ្ទុយនឹងច្បាប់នៅក្នុងស្រុកខ្មែរយើង ជន់ឈ្លីរដ្ឋធម្មនុញ្ញយ៉ាងថោកទាបជាទីបំផុតដូច្នេះនៅថ្ងៃនេះខ្ញុំមានកិត្តិយសសំលើកយកពាក្យសម្ដីរបស់អតីតប្រធានាធិបតីអាមេរិកទី 33 គឺឈ្មោះលោកហារីទ្រូមែនលោកហារីទ្រូមែននេះគាត់កើតនៅឆ្នាំ1884ហើយស្លាប់ទៅវិញនៅឆ្នាំ1672លោកហារីទ្រូមែនបានផ្ញើសារពិសេសមួយទៅកាន់សភាសហរដ្ឋអាមេរិក ដែលតកតងទៅនឹងការពិភាក្សាដោះស្រាយអំពីបញ្ហាសន្តិសុខ
tây khnông nơi xa rõ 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 Harry Truman Once a government is committed to the principle of silencing the voice of opposition, it has only one way to go, and that is down the path of increasingly repressive measure until it becomes a source of terror to all of its citizens and create a country where everyone lives in fear. ប្រជាខ្មែរមកថាកណ្ដាលរដ្ឋាភិបាលណាមួយប្រាជ្ញាទៅលើគោលការណ៍ក្នុងការបំបត្តិសម្លេងនៃគណៈបកប្រឆាំងនៃពួកអ្នកប្រឆាំងគឺផ្លូវតែមួយដែលរដ្ឋាភិបាលនោះត្រូវប្រកាន់គឺធ្វើដំណើរឆ្ពោះទៅរកការបង្កើននៅកម្រិតនៃការជិះជាន់នៃការគៀបសង្កត់រហូតតដល់តែរដ្ឋាភិបាលនោះខ្លាយទៅជាជំងឺរុកនៃភេរវកម្មជាក្រុមភេរវជនមួយដែលធ្វើឲ្យប្រជាប្រិយទាំងអស់មានការភិតភ័យខ្លាចទាំងយប់ទាំងថ្ងៃ ប្រទេសនោះនឹងខ្លាយទៅជាប្រទេសនៃភេរវជនដែលប្រជាពលរដ្ឋត្រូវតែរស់នៅក្នុងជីវិតខ្លោចផ្សាជីវិតខ្លាចរអាជារៀងរាល់ថ្ងៃព្រោះពំដឹងថាគេមកចាប់ចោលនៅពេលណានៅថ្ងៃណាអ្នកណាជាអ្នកមកដូច្នេះហើយលោក Harry Truman ក៏ចង់សង្កត់ទៅលើអំណាចនៃរដ្ឋាភិបាលផ្ដាច់ការនិយមដែលនឹងធ្វើខ្លួនឲ្យខ្លាយទៅជាព្រៃបិសាចសម្រាប់ជញ្ជក់ឈាមប្រជាពលរដ្ឋខ្លួនឯងត្រឡប់មកស្ថានភាពប្រទេស នៅក្នុងប្រទេសខ្មែរយើងវិញដែលរដ្ឋាភិបាលសប្តាហ៍នេះគេបានផ្តាច់ចំណងការតាក់ទងជាមួយនឹងក្រុមអ្នកប្រជាធិបតេយ្យនិយមហើយគេបានបែកខ្នងដាក់សាររដ្ឋអាមេរិកហើយគេប្រកាសថែមទៅទៀតថាគេគ្រប់គ្រងចិនកុម្មុយនិស្តនិយមប្រជាប្រដ្ឋខ្មែរទាំងអស់គ្នាធ្លាប់បានដឹងរួចមកហើយធ្លាប់បានឆ្លងកាត់រួចមកហើយថារដ្ឋាភិបាលខ្មែរក្រហមដែលបានទទួលការគ្រប់គ្រងពីចិនកុម្មុយនិស្តបានទទួលការគ្រប់គ្រងពីយួនកុម្មុយនិស្ត បានសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអស់ចំនួនជាង2លានអ្នកកាលពីឆ្នាំ1975ដល់ឆ្នាំ1979និងរហូតមកដល់សប្តាហ៍នេះក៏នៅតែមានការសម្លាប់បញ្ញវន្តខ្មែរអ្នកជើងដឹងខ្មែរអ្នកស្នេហាជាតិខ្មែរជាបន្តបន្តរាប់រយរាប់ពាន់អ្នករួចមកហើយការបំបត្តិស្ថាប័ន NDI National Democratic Institute របស់សហរដ្ឋអាមេរិកការបំបត្តិកសែតខេមបូឌៀដេលីដែលជាសម្លេងឯករាជ្យ ដល់កម្រោរកបានផ្សាយជាភាសាបរទេសនៅក្នុងស្រុកខ្មែរការបំបត្តិសម្លេងសហរដ្ឋអាមេរិកវិទ្យុសម្លេងសហរដ្ឋអាមេរិកវិទ្យុអាស៊ីសេរីនិងការបំបត្តិប្រភពព័ត៌មានពិតតាមរយៈវិទ្យុតូចតាចផ្សេងៗនៅក្នុងស្រុកខ្មែរទាំងនេះសបញ្ជាក់ឲ្យឃើញថារដ្ឋាភិបាលខ្មែរបានសម្រេចចិត្តតាំងខ្លួនជារដ្ឋាភិបាលផ្តាច់ការនិយមដ៏សាហាវយង់ក្នុងជាទីបំផុតហើយបំរើពួកក្រុមប្រទេស កម្មុយនិស្តនិយមផ្តាច់ការនិយមដែលធ្លាប់បានគ្រប់គ្រងចលនាសម្លាប់ប្រជាពលរដ្ឋខ្មែរយើងអស់រាប់លានអ្នករួចមកហើយសំណួរសួរថាតើប្រជាពលរដ្ឋខ្មែរមិនចង់វិលត្រឡប់មិនចង់កើតមានវិលពិឃាតនេះម្ដងទៀតទេក៏ប៉ុន្តែហេតុអ្វីក៏បានជារដ្ឋាភិបាលបែរខ្នងមកប្រទេសសេរីបែរខ្នងមកប្រទេសកាន់លទ្ធិប្រជាធិបតេយ្យហើយឆោងដៃចាប់យករបបកុម្មុយនិស្តនិយមដែលធ្លាប់គ្រប់គ្រងការសម្លាប់ប្រជាពលរដ្ឋខ្មែរនោះក៏តើន
ត្រប្រជាប្រដ្ឋខ្មែរជារដ្ឋាភិបាលដែលពុំមានជំរឿសអ្វីមួយក្រៅពីការបែរក្បាលទៅគ្រប់គ្រងប្រទេសដែលការពារជនប្រជានិយមពីព្រោះបើសិនជារដ្ឋាភិបាលសប្តាហ៍នេះនៅនិយមលទ្ធិប្រជាធិបតេយ្យរដ្ឋាភិបាលនេះនឹងគ្មានវាសនាកាន់កាប់អំណាចនៅក្នុងប្រទេសខ្មែរតទៅទៀតទេជាពិសេសការបោះឆ្នោតនៅឆ្នាំ2018ខាងមុខនេះនឹងចូលមកដល់នៅក្នុងរយៈពេលមិនដល់មួយឆ្នាំទៀតនេះផងប្រជាប្រដ្ឋខ្មែរដែលមានការឈឺចាប់យូរណាស់មកហើយដែលស្រឡាញ់សិទ្ធិសេរីភាពដូចគេឯងនៅក្នុងពិភពលោកដែរនោះនឹងមិនបោះឆ្នោតឲ្យគណៈបករបៀបនេះតទៅទៀតទេដែលសុទ្ធតែជាអតីតខ្មែរក្រហមមានបាតដៃប្រឡាក់ឈាមដែលសុទ្ធតែបំរើដល់ក្រុមឈឺតអកានិយមពួករុយក្បាលខៀវដែលហើយចូលទៅប្រទេសខ្មែរពីប្រទេសក្រៅនេះទៅហើយដែលប្រព្រឹត្តអំពើពុករលួយលួចប្លន់ទ្រព្យសម្បត្តិប្រជាប្រដ្ឋខ្មែរស្រីចង្ការប្រជាប្រដ្ឋខ្មែរទាំងភេទទាំងយុបនោះគឺក្រុមនេះគេដឹងខ្លួនគេថាគេនឹងចាញ់ឆ្នោតដូច្នេះហើយគឺថាគេ
អនុវត្តតាមនយោបាយដូចជាពួកអ្នកប្រជាជននិយមដែលទីទីដែរជាពិសេសដូចជានៅប្រទេសអូរីហ្គៃនៅក្នុងពេលថ្មីថ្មីនេះពីឆ្នាំ2016ដែលមុនការបោះឆ្នោតបកគោលប្រជាជននិយមបានចាប់ប្រធានគណៈបកប្រឆាំងយុទ្ធនាការគុកបំបិតសិទ្ធិសេរីភាពក្នុងការផ្សព្វផ្សាយគ្រប់បែបយ៉ាងហើយនៅពេលបោះឆ្នោតគឺថាគេមិនរាប់សម្លឹកឆ្នោតគេមិនចាំបាច់ខ្វល់ខ្វាយពីរឿងអ្នកទៅបោះឆ្នោតទេគឺគេប្រកាសជនប្រជាជននិយមជាអ្នកឆ្នះឆ
ការបោះឆ្នោតនៅក្នុងលទ្ធិប្រជាជនគឺសម្រាប់បំពេញចំណងចង់បានរបស់ពិភពលោកនិងចំណងចង់បានរបស់ប្រជាពលរដ្ឋហើយគេធ្វើខ្លួនគេដូចជាប្រជាធិបតេយ្យ ពីព្រោះប្រជាពលរដ្ឋនៅក្នុងប្រទេសដែលសម្បូរទៅដោយអ្នកល្ងាចល្ងងភាគច្រើនយល់ថាការបោះឆ្នោតនេះហើយជាប្រជាធិបតេយ្យតាមពិតវាមិនមែនមានតែការបោះឆ្នោតនេះទេដែលជាប្រជាធិបតេយ្យនោះក៏ប៉ុន្តែរដ្ឋាភិបាលយល់ឃើញថាប្រជាពលរដ្ឋនៅល្ងងខ្លៅហើយយកការបោះឆ្នោតនេះធ្វើជាសញ្ញាមួយដើម្បីប្រកាសប្រាប់ប្រជាពលរដ្ឋថានេះហើយជាប្រជាធិបតេយ្យលក្ខខណ្ឌមួយទៀតដែលជនប្រជានិយមចូលចិត្ត យកការបោះឆ្នោតធ្វើជាមួយដើម្បីបន្លាយការកាន់អំណាចរបស់ខ្លួនមិនអោយប្រជាពលរដ្ឋងើបបះឡើងដើម្បីរំលំខ្លួនដោយខ្លួនឈរនៅក្នុងរូបភាពជាអ្នកប្រជាជននិយមដូច្នេះការបោះឆ្នោតនៅក្នុងរបបប្រជាជននិយមគឺជាការបោះឆ្នោតលេងសើចកំប្លុកកំប្លែងជារៀងរហូតនៅក្នុងស្រុកខ្មែរយើងតាំងពីឆ្នាំ1៦៩៨មករហូតមកដល់សប្តាហ៍នេះការបោះឆ្នោតទាំងឡាយគឺប្រព្រឹត្ត ឡើងនៅក្នុងអំពើក្បត់ឆន្ទៈរាជទាំងអស់ដែលពោពេញទៅដោយការបន្លំការទិញសម្លឹកឆ្នោតការបង្ខំការផ្ដល់តំណែងពុករលួយផ្សេងៗទៅឲ្យមន្ត្រីតូចតាចហើយនឹងការផ្ដល់ជំនួយការបោកប្រាស់ម្ដងម្កាលនៅពេលបោះឆ្នោតសរងប៊ីជីងស្អីផ្សេងៗដើម្បីឲ្យខ្លួនបន្តអំណាចពីអាណត្តិមួយទៅអាណត្តិមួយតទៅទៀតនៅក្នុងពេលថ្មីៗនេះខ្ញុំយល់ឃើញថាការប្រើប្រាស់នៅបច្ចេកទេសបោកប្រាស់ របស់ជនប្រជាជននិយមគឺត្រូវអស់លក្ខដូច្នេះហើយមានវិធីដែលមានគឺគេត្រូវប្រើវិធីបំបិតការយល់ឃើញរបស់ប្រជាពលរដ្ឋពីព្រោះថាការកសាងលទ្ធិប្រជាធិបតេយ្យផ្អែកលើកត្តា3សំខាន់ៗគឺទី1ប្រជាពលរដ្ឋត្រូវមានការជឿដឹងការជឿដឹងនេះមានន័យថាការបានទទួលព័ត៌មានពិតពីប្រភពផ្សាយព័ត៌មានដោយឯករាជ្យផ្សេងៗគ្រប់ទិសទី នេះហើយជាហេតុការជឿដឹងនៅក្នុងលទ្ធិប្រជាធិបតេយ្យលុះត្រាតែប្រជាពលរដ្ឋបានទទួលព័ត៌មានពិតបានទទួលការអប់រំការជឿដឹងការណែនាំការប្រស័យទាក់ទងជាមួយនឹងពិភពសេរីផ្សេងៗទើបប្រជាពលរដ្ឋមានការយល់ឃើញថាអ្វីទៅដែលហៅថារដ្ឋាភិបាលបម្រើប្រជាពលរដ្ឋដោយប្រជាពលរដ្ឋនិងជារបស់ប្រជាពលរដ្ឋនោះប្រទេសប្រជាជននិយមជនប្រជាជននិយមខ្លាចជាទីបំផុតនៅការជឿដឹងរបស់ប្រជាពលរដ្ឋខ្លួន ជាពិសេសការយល់ឃើញរបស់ប្រជាពលរដ្ឋអំពីសញ្ញាណនៃលទ្ធិប្រជាធិបតេយ្យកត្តាទី2គឺការរស់នៅរបស់ប្រជាពលរដ្ឋត្រូវឲ្យមានផ្ទះសម្បែងមានសម្ភារបំពាក់មានម្ហូបចំណីអាហារនិងមានគ្រួសាររស់នៅជួបជុំគ្នាលុះត្រាតែប្រជាពលរដ្ឋមានការរស់នៅដោយសមរម្យលើសពីសេចក្តីត្រូវការបឋមទើបប្រជាពលរដ្ឋមានសិទ្ធិសេរីភាពមានពេលវេលាក្នុងការគិតគូរអំពីការជ្រើសរើសរដ្ឋាភិបាលណាមួយដែលបម្រើផលប្រយោជន៍ខ្លួន បើសិនជាប្រជាពលរដ្ឋនៅក្នុងភាពក្រីក្រវេទនាលំបាកជាទីបំផុតដូចជាប្រជាពលរដ្ឋខ្មែរ80%នៅក្នុងប្រទេសខ្មែរសព្វថ្ងៃនេះប្រជាពលរដ្ឋខ្មែរគ្មានពេលឯណាមកគិតគូរអំពីការជ្រើសរើសអ្នកដឹកនាំរបស់ខ្លួននោះទេហើយក៏ពឹងផ្អែកទៅលើការផ្តល់ជំនួយពីរដ្ឋាភិបាលរដ្ឋាភិបាលនឹងឆ្លៀតពេលអត់ស្រេចឱកាសយកការពឹងផ្អែករបស់ប្រជាពលរដ្ឋនេះមកបម្រើផលប្រយោជន៍នយោបាយខ្លួនតាមវិធីផ្តល់លុយកាក់មួយរៀល
ដែលអំពើផ្ដាច់ការនិយមមួយអណត្តិទៀតកត្តាទី3ក្នុងការកសាងលទ្ធិប្រជាធិបតេយ្យគឺសិទ្ធិមនុស្សមានតែម្ដងសិទ្ធិមនុស្សសំខាន់ណាស់នៅក្នុងការកសាងលទ្ធិប្រជាធិបតេយ្យនៅក្នុងប្រទេសមួយសិទ្ធិក្នុងការនិយាយស្ដីសិទ្ធិក្នុងការបញ្ចេញយោបល់សិទ្ធិក្នុងការបង្កើតគណៈបកប្រឆាំងផ្សេងៗសិទ្ធិក្នុងការឃោសនាសិទ្ធិក្នុងការតាំងផ្លាកសញ្ញាគណៈបកនយោបាយផ្សេងៗ ในครั้งประตูมวยได้จังประกาศเมียนและที่ประเทศประเทศเต้าได้สถิติรวมตัวเลขดาวซาเทียนจุดดาวประเทศปรัตตุอ๊อกนองกาโจรวมจำนายในการก่อสร้างประเทศระบบครวนเกี่ยวกับเต้าบำบัดประมาณเกินโดยเช่นกรอบมาเวงสมเด็จระบบโลกประเทศในตะบดีที่ฟังสบายฮาริทรูมันบานชกบังจังอย่างจุดบ้านนะได้ทำประเทศน้ำมวยได้บานประดิษฐ์เนี่ยได้ตามกูกาบำบัดสมเล่นในกรมเนี่ยประชังในคณะปะประชังคือประเทศนู้นต่างหากจุ่มโฮตะครวนนั่งทั่วดำเนินตลอดการชี้ชวน
ដល់ហើយយើងក្នុងនៅខាងមុខនេះតទៅទៀតហើយបង្កើតសង្គមរបស់ខ្លួនប្រទេសរបស់ខ្លួនឲ្យคลายទៅជាជំរុកនៃភេរវកម្មនៃការចាប់ចងការកាប់សម្លាប់ប្រជាពលរដ្ឋខ្លួនបន្តទៅទៀតរហូតដល់ថ្ងៃអវសាននៃជីវិតប្រជាពលរដ្ឋនៅក្នុងប្រទេសនោះទាំងអស់គ្នាតែម្ដងជាការគួរឲ្យស្រស់ស្ដាយដែលរដ្ឋាភិបាលប្រទេសខ្មែរយើងសប្ដាហ៍នេះបានយល់ឃើញថាបាតកម្មផ្សេងៗ ការទៀងទាត់ផ្សេងៗរបស់ប្រជាពលរដ្ឋខ្មែរនៅក្នុងប្រទេសនៅក្រៅប្រទេសគឺស្ថិតតែជាការប្រួយប្រាំអំពីគណៈបកប្រឆាំងខ្ញុំខ្លួនឯងសូមប្រកាសថាខ្ញុំពុំដែលជាសមាជិកនៃគណៈបកសង្គ្រោះជាតិពុំដែលគ្រប់គ្រងគណៈបកសង្គ្រោះជាតិហើយក៏ពុំមែនជាអ្នកគ្រប់គ្រងបុគ្គលប្រធានឬសមាជិកនៃគណៈបកសង្គ្រោះជាតិណាម្នាក់នេះទេក៏ប៉ុន្តែខ្ញុំនឹងចូលរួមជាមួយនឹងបងប្អូនប្រជាពលរដ្ឋដែលឯករាជ្យទ
ចាប់ចង់អ្នកប្រឆាំងនឹងរដ្ឋាភិបាលដោយអយុត្តិធម៌ដោយសេចក្តីថោកទាបជាទីបំផុតដូច្នេះដូច្នេះហើយខ្ញុំសូមធ្វើសេចក្តីប្រកាសជាអឡារិកជាទូទៅប្រឆាំងទៅនឹងក្រុមអ្នកជ្រៀតអូកានីយមដោយការថារុយក្បាលខៀវដោយជាភ័យសិផានសុកអេសានកៅរ៉ាមីឬមួយកៅហិនណេស៊ីមន្ត្រីក្រសួងខុសណាការខៀវកញ្ញរិទ្ធ ឬមួយក៏សុកទូជាអ្នកដែលបានរៀននៅប្រទេសប្រដេកានិយមរុស្ស៊ីមន្ត្រីទួចចាស់ទ្រង់ខ្លួនឯងជាបណ្ឌិតអ្នកចេះដឹងអីណានោះគឺខ្ញុំសូមប្រកាសផ្ទុយទៅវិញថាការធ្វើបដកម្មក្តីការងើបឈរប្រឆាំងរដ្ឋាភិបាលនៅក្រៅប្រទេសនៅក្នុងប្រទេសគឺជាឆន្ទៈរបស់ប្រជាពលរដ្ឋខ្មែរដែលពុំមែនជាអ្នកគាំទ្រដោយផ្កាប់មុខទៅលើក្រុមគណបកណាមួយឬបុគ្គលណាម្នាក់នោះទេ ខ្ញុំសូមអរប្រជាប្រដ្ឋខ្មែរយើងមានសង្ឃឹមតាំងចំហបានរឹងតាំងបើចង់រស់បើចង់រក្សាការពារប្រទេសជាតិរបស់យើងទាំងអស់គ្នាយើងត្រូវតែធ្វើសកម្មភាពដោយថ្លៃថ្នូរដើម្បីបំបត្តិនៅការអនុវត្តនៅអំណាចប្រជាជននៅក្នុងប្រទេសខ្មែរយើងខ្ញុំសូមអរព្រះទាំងអស់ជួយការពារប្រជាប្រដ្ឋខ្មែរនិងសូមអរប្រទេសខ្មែរស្ថិតនៅក្នុងសេចក្តីគង់វង្សនិងសុខសាន្តតទៅទៀតសូមអរគុណបាទសូមជម្រាបលា ជនក្បត់ជាតិគឺជាខ្មែរប្រុសស្រីទាំងឡាយណាដែលមានអំណាចបើកដៃឲ្យនិគមជនបរទេសចូលមករស់នៅទីពេញកម្ពុជាកើនចំនួនដ៏ច្រើនលើសលប់លើចំនួនខ្មែរម្ចាស់ស្រុកនាសតវត្សរ៍ដ៏ខ្លីខាងមុខនេះ